ឈ្នះហើយបងប្អូនប្រិយមិត្តឈ្នះហើយបងប្អូនប្រិយមិត្តកីឡាករមឺនមេឃាបានយកឈ្នះពិន្ទុទៅលើកីឡាករចិនហ្វាងជីជីងបាទហ្វាងជីជីងនៅទឹកដីប្រទេសចិនបាទទីក្រុងហៃណានបាទនៅឯសង្វៀនអឺ CKL បាទនៅក្នុងការប្រកួតលក្ខណៈKickboxingបាទសូមស្ដីបងប្អូនប្រិយមិត្តរំភើបញាប់ញ័រសាទរខ្លាំងមែនតើបងប្អូនប្រិយមិត្តជួយចែករំលែកព័ត៌មាននេះទាំងអស់គ្នាបាទលើកទឹកចិត្តទៅដល់មឺនមេឃាបាទពេលនេះលោកធមមីគីមបាទលោកគ្រូអេវធងគឺជាអ្នកនាំជ័យជំនះជួជជាតិមាតុភូមិយើងហើយបងប្អូនប្រិយមិត្តក្រោយពីបានយកកីឡាករមឺនមេឃាទៅប្រកួតនៅឯទឹកដីប្រទេសចិន បាទសម្រាប់មួយប្រកួតនេះឃើញថាបុកពុះភ័យអភ័យអខ្លាំងមែនតើបងប្អូនបានទស្សនាវីដេអូនេះហើយតើបងប្អូនគិតថាការប្រកួតនេះមឺនមេឃាធ្វើបានល្អដល់កម្រិតណាខណៈដែលកីឡាករចិនត្រូវបានរាប់រហូតពីរដងបងប្អូនប្រិមត្តសម្រាប់ការប្រកួតនេះហើយមឺនមេឃាក៏បានធ្វើអស់ពីកម្លាំងកាយកម្លាំងចិត្តទៅហើយតោះបងប្អូនមានពាក្យអ្វីដើម្បីលើកទឹកចិត្តទៅដល់មឺនមេឃាកុំភ្លេចចូលរួមខមមិននិងលើកទឹកចិត្តទាំងអស់គ្នា ពិតជាអបអរសាទរខ្លាំងមែនទែនសម្រាប់ជ័យជំនះលើកទី2របស់មឺនមេឃាសម្រាប់ការប្រកួតលក្ខណៈ Kickboxing ការប្រកួតនេះបាទ You are the best បាទកណ្ដាប់ដៃមហាទម្ងន់របស់មឺនមេឃានេះបានធ្វើឲ្យកីឡាករចិនរាប់បាទនៅលើកទី2ហើយមឺនមេឃាបានប្រាជើងរន្ទះរបស់ខ្លួនទាត់កីឡាករចិនឲ្យរាប់នៅលើកទី1 ឃើញថា3ទឹករាប់2ដងសម្រាប់កីឡាករចិននេះស្បែកស្វិតមកតាន់ខ្លាំងមែនទែនដូចដែលខ្ញុំបានចែករំលែកនៅវីដេអូមុនអញ្ចឹងថាកីឡាករចិនម្នាក់នេះគឺអន់ពោះទឹកហើយនិងអន់ជើងក្រោមបាទមឺនមេឃាពិតជាមិនខុសបំណងរបស់ហ្វេនហើយក៏មិនខុសបំណងពីលោកគ្រូអេពូថងផងដែរដែលបានបាទមើលពីស្នៀតប្រយុទ្ធរបស់កីឡាករចិនម្នាក់នេះហើយបានធ្វើឲ្យមឺនមេឃាទទួលបាននៅជោគជ័យបែបនេះ នេះគឺជាស្ពានមួយចម្លងបាទមឺនមេឃាក៏ដូចជាកីឡាករគុណខ្មែរយើងជាច្រើនទៀតទៅកាន់សង្វៀននេះកាន់តែច្រើនហើយបងប្អូនប្រិយមិត្តបាទដោយលោកធមមីគីមបាននិយាយអញ្ចឹងប្រសិនបើមឺនមេឃាឈ្នះនៅការប្រកួតនេះមឺនមេឃានឹងទទួលបាននៅពានរង្វាន់មួយហើយនឹងបន្តដំណើរបាទទៅដណ្ដើមនៅខ្សែក្រវ៉ាត់កម្រិតពិភពលោកមួយទៀតនៅឯសង្វៀននេះពិតជាគួរឲ្យអបអរសាទរនិងជ័យជំនះនេះខ្លាំងមែនទែន បាទបងប្អូនប្រិយមិត្តឃើញថានៅក្នុងការឡាយរបស់ស្ថានីយ៍ទូរទស្សន៍ថោនគឺមានអ្នកចូលវិយូររហូតដល់7%នៅបងប្អូនប្រិយមិត្ណាឃើញថាពិតជាច្រើនខ្លាំងមែនទែនសម្រាប់ការគ្រប់គ្រងទៅដល់វិស័យប្រដាល់គុណខ្មែរទាំងអស់គ្នាបាទនេះគឺជាបាទការចែករំលែកការប្រកួតរបស់មឺនមេឃានៅឯទឹកដីប្រទេសហុងកុងបាទបាទបងប្អូនប្រិយមិត្តការចែករំលែកជាមួយនឹងខ្ញុំបាទ តែតន្តឹងរឿងរ៉ាវមឺនមេឃាគឺសូមបញ្ចប់ត្រឹមនេះបងប្អូនប្រិយមិត្តរាល់កំហុសកំឆ្គងក៏សូមខន្តីភ័យទោសផងបាទបងប្អូនកុំភ្លេចជួយសៀរចែករំលែកនៅព័ត៌មាននេះទាំងអស់គ្នាសម្រាប់មឺនមេឃាគឺបានយកឈ្នះទៅលើកីឡាករចិនហើយសម្រាប់ការប្រកួតលក្ខណៈវិញ្ញាសា Kickboxing នេះផងដែរបាទ Kickboxing គឺគុណខ្មែរយើងអាចធ្វើបានហើយអរគុណច្រើនជម្រាបលា